ទោសតែខេត្តសម្រាប់ប៉ាន់មីនសំខាន់ចុងក្រោយនេះពាក់ព័ន្ធទៅនឹងទូឡាការបានសម្្រាច់ចោតប្រកັນជនជាតិថៃនឹងឡាវចំនួន5នាក់ដែលនាំគ្រឿងញៀនជាង100គីឡូក្រាមឆ្លងដែននៅកម្ពុជា ល <coughs> ោកខ្លាំងសុផលអ្នកណាំពៀនៃអាយកាអមសាលាដំបងរិទ្ធនីភ្នំពេញបានឲ្យដឹងនៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2023ថានៅថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2023តํานាងអាយកាអមសាលាដំបងរិទ្ធនីភ្នំពេញបានទទួលຈັດការលើសំណុំរឿងប្រមទ uan មួយដែលមានជនសង្ស័យចំនួន3នាក់ទី1ឈ្មោះចេងវឿតភេទប្រុសជនជាតិឡាវទី2ឈ្មោះវ៉ាស៊ីនសាកើភេទប្រុសជនជាតិថៃ និងទី3ឈ្មោះជីនណាវ៉ាត់សាលីភេទប្រុសជនជាតិថៃត្រូវបានសង្ស័យថា គឺបានប្រព្រឹត្តសកម្មភាពរដ្ឋាទុកដឹកជញ្ជូននិងជួយដូរដោយខុសច្បាប់នៅសាធារណញៀនប្រព្រឹត្តនៅរិទ្ធនីភ្នំពេញអ្នកណាំពៀនឯកាអមសាលាដំបូលរិទ្ធនីភ្នំពេញបានបន្ថែមថាបន្ទាប់ពីឆ្លងកាត់ការស្រាវជ្រាវរបស់សមាតតិក្សនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2023កំឡាំងជំនាញករិយាល័យនីតិវិធីនៃមន្ទីរប្រចាំក្រុងញៀននិងកំឡាំងជំនាញនៃស្នងការដ្ឋានកបារិទ្ធនីភ្នំពេញក្រោមការដឹកនាំស្របស្របសម្រួលពីតំណាងឯកា បានធ្វើការបង្រ្កាបករណីនេះព្រមទាំងបានខាត់ខ្លួនជនសង្ស័យនិងដកហូតវត្ថុតាងគ្រឿងញៀនប្រភេទមេតាមហ្វេតាមីនចំនួន101ដុំមានទម្ងន់101គីឡូក្រាមនិង400 49.20กรัมបន្ទាប់មកសមត្តកិច្ចគឺបានកសាងសំណុំរឿងបញ្ជូនមកកាន់អัยការអមសាលាដំបងរាជធានីភ្នំពេញដើម្បីចាត់ការតាមនីតិវិធីលោកផ្លង់សុផលបន្ថែមទៀតថាផ្អែកតាមលទ្ធផលនៃការស៊ើបអង្កេតខាងលើតំណាងអัยការអមសាលាដំបងរាជធានីភ្នំពេញបានសម្រេចបើកការស៊ើបសួរតាមរយៈដីកាសានិដ្ឋានបញ្ជូនរឿងឲ្យស៊ើបសួរដោយស្នងសុំចៅក្រមស៊ើបសួរដាក់ឲ្យស្ថិតនៅក្រោមការពិនិត្យលើជនសងសាយទាំង3នាក់ខាងលើ ដែលសមាជិកបានខាត់ខ្លួននឹងជនជាតិឡាវចំនួន2អ្នកទៀតដែលកំពុងកិច្ចខ្លួនដែលទី1ឈ្មោះថាលីម៉េងភេទប្រុសនិងទី2ឈ្មោះថាវ៉ាងទូយភេទប្រុសជាជនជាតិឡាវដោយសម្រេចចាត់ប្រកាន់ពីបទរក្សាទុកដឹកជញ្ជូននិងជួញដូរដោយខុសច្បាប់នៅសារាធិទ្ធញៀនប្រព្រឹត្តទៅនៅរាជធានីភ្នំពេញកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2023ប័ណ្ណលម្ើមានបញ្ញត្តិឲ្យផ្ដន្ទាទោសតាមមេត្រា40នៃច្បាប់ស្តីពីការទ្រពិនិតគ្រឿងញៀន